กระทรวงสาธารณการกำปุ้งปลื้นบรรจบแผนการมีสร้างซ่องเพลิดใดกัมพูชีรัฐมนตรีกระทรวงสาธารณการนักดึกจิจูนบานอ้างทากระทรวงกำปุ้งปลื้นบรรจบการรีบจอมแผนการยุทธศาสตร์อภิวัตเพลิดใดในกัมพูชีโดยเตรียมตัดสนาสมไอกระเพียปีประมุขรัฐบาลชับชับ លោកទេស្រមត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានមានប្រសាសន៍ឲ្យដឹងការពីថ្ងៃសុក្រឡងមកថាយុទ្ធសាស្ត្រអភិវឌ្ឍផ្លូវដែកនៅកម្ពុជាគឺដើម្បីឆ្លើយតបទៅនឹងកំណើននៃការដឹកជញ្ជូនកើនឡើងជាបន្តបន្ទាប់លោកបានបន្តទៀតថាទំហំនៃការដឹកជញ្ជូនទំនិញតាមផ្លូវដែកមានការកើនឡើងគួរឲ្យកត់សម្គាល់ក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះលោកស៊ុនចាន់ថុលបានបន្ថែមទៀតថា ការបង្កើនប្រព័ន្ធដឹកជញ្ជូនតាមផ្លូវដែកមិនត្រឹមតែមានការចំណាយទៀតទេតែក៏ជួយកាត់បន្ថយការខូចខាតផ្លូវខ្នល់ផងដែរយុទ្ធសាស្ត្រអភិវឌ្ឍត្រូវបានរៀបចំជិតរួចរាល់ហើយដោយក្រសួងគរងដាក់ជូនទៅប្រមុខរដ្ឋាភិបាលសុំការឯកភាពនាពេលខាងមុខនេះកម្ពុជាមានផ្លូវដែកចំនួន2ខ្សែដោយខ្សែទី1ពីភ្នំពេញទៅខេត្តបន្ទាយមានជ័យនិងខ្សែទី2ពីភ្នំពេញទៅខេត្តប្រាសីហនុកំពុងផែទឹកជ្រៅនៃកម្ពុជា ផ្លូវដែកទាំង2ខ្សែនេះរដ្ឋាភិបាលបានធ្វើសម្បទានវិនិយោគទៅឲ្យក្រុមហ៊ុន Royal Railway ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធនៃក្រុមហ៊ុន Royal Group